សួស្តីកូនខ្មែរទាំងអស់គ្នាខ្ញុំរីកបន្សុកាយហើយហ្នឹងហើយខ្ញុំទៅតបានឃើញព័ត៌មានមួយដែលនៅក្នុង Facebook ហ្នឹងគេបានចុះផ្សាយថាខ្ញុំហ្នឹងបានគ្រោះថ្នាក់ចរាចរណ៍ស្លាប់នៅសហរដ្ឋអាមេរិកអញ្ចឹងខ្ញុំគាត់តែចង់ live វីដេអូនេះប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំអត់មានកើតអីទេព្រោះតែខ្ញុំបាត់មុខដោយសារតែខ្ញុំមានបញ្ហាតិចតួចហើយឥឡូវហ្នឹងទូរស័ព្ទខ្ញុំវាខូចវាបែកអញ្ចឹងណាហើយខូចកាមេរ៉ាមុខបានហើយអញ្ចឹងបានខ្ញុំអត់អាចចេញវីដេអូបង្ហាញមុខបានអញ្ចឹងក៏អរគុណអ្នកទាំងអស់គ្នាដែលពួកគាត់អើយបារម្ភដែលពួកគាត់ឲ្យនាំគ្នាអើយឆាតសួរខ្ញុំច្រើនហើយខ្ញុំក៏ភ្ញាក់ផ្អើលចំពោះព័ត៌មាននេះដែរដោយសារតែខ្ញុំបានឃើញព័ត៌មានហ្នឹងនៅពេលដែលខ្ញុំធ្វើការហើយឥឡូវនេះគឺទូរស័ព្ទហ្នឹងខូចកាមេរ៉ាមុខហើយនេះអ្នកព័ត៌មាននៅរាជបុត្រសូរកាយបានស្លាប់ក្នុងករណីគ្រោះថ្នាក់ចរាចរណ៍អំបញ្ញមិញនេះអញ្ចឹងគឺខ្ញុំសូមបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថាវាមិនមែនជាការប៉ិតទេហើយអាចថាខ្ញុំអត់មានបានតបអ្នកទាំងអស់គ្នាកើតអាសាអ្នកទូរស័ព្ទគឺវាបែកហ្មងវាដល់ថ្នាក់ផេះផេះចំហៀងទៀតវាធ្លាក់វាទៅវាទៅខ្ញុំអត់ដឹងមិនពួកអីនៅពេលដែលខ្ញុំឃើញព័ត៌មានហ្នឹងហ្នឹងហើយខ្ញុំអត់សឹងអត់ជឿថាមនុស្សស្មានថាពួកគាត់ជាអ្នកសារព័ត៌មានហ្នឹងពួកគាត់មានកូនម្ដងអីហើយគឺខ្ញុំក៏អត់តន់បានដឹងថាខាងណាគាត់អាចចោះដែរប៉ុន្តែគឺខ្ញុំទៅបានបើក Facebook ឯងដោយសារអ្នកទាំងអស់គ្នាមើលថ្មទៅបាន 12% ទេដោយសារតែវាខូចវាបញ្ចូលថ្មអត់ខាតសោះហើយឥឡូវនេះខ្ញុំខ្ចីទូរស័ព្ទមិត្តភ័ក្ដិ LINE ទេហើយទូរស័ព្ទនេះគឺមានកាមេរ៉ាមុខទេមានតែកាមេរ៉ាក្រោយអញ្ចឹងខ្ញុំចេញមកខ្លួនឯងកើតទេហើយក៏សូមឲ្យអ្នកទាំងអស់គ្នាជួយ share បន្តផងប្រាប់កូនខ្មែរទាំងអស់គ្នាថាខ្ញុំអត់ដឹងទេហើយព័ត៌មានហ្នឹងវាជាព័ត៌មានមិនពិតទេហើយក៏អត់ដឹងថាខាង CPP អ្នកធ្វើឬក៏មិនដែរប៉ុន្តែខ្ញុំគ្រាន់សូមផ្ដាំទៅពួកគាត់ថាអើយមិនបាច់អើយព្យាយាមអើយបំផុសព័ត៌មានថាខ្ញុំស្លាប់ទេខ្ញុំមិនដឹងថាបាច់ចង់ដាក់ទ្រាខ្ញុំទេពួកអីបើសិនខ្ញុំស្លាប់មែនខ្ញុំនឹងយកហើយគឺខ្ញុំយកអ្នកក្បត់ជាតិមុនគេនឹងឯងហ្នឹងហើយជាពិសេសហ៊ុនសែនហើយក៏បាក់ពួកហ៊ុនសែនឬក៏អ្នកក្បត់ជាតិអាលក់អ្នកលក់បុគ្គលលក់កោះត្រាលក់អីឲ្យយួនអីហ្នឹងគឺថាខ្ញុំនឹងយកទៅតាមអស់ហើយហើយអ្នកខ្លះក៏បាននិយាយថាអូខ្ញុំហ្នឹងអើយលោកកែមលីមកយកទៅវិភាគអញ្ចឹងណាហ្នឹងហើយអញ្ចឹងគឺខ្ញុំក៏អរគុណពីការបារម្ភពួកអ្នកទាំងអស់គ្នាប៉ុន្តែពួកគាត់ហ្នឹងធ្វើហ្នឹងចុះព័ត៌មានហ្នឹងគឺសាហាវមែនតើគឺធ្វើឲ្យអ្នកតែខ្ញុំពួកគាត់បារម្ភឆានសួរហើយនេះគឺអើយពួកគាត់ទាំងអស់គ្នាដែលពួកគាត់ឆានមកអញ្ចឹងខ្ញុំក៏សូមឲ្យពួកគាត់ហ្នឹងហើយជួយ share វីដេអូបន្តដើម្បីពួកគាត់ជម្រាបដំណឹងជូនពួកគាត់ផងពួកអីឃើញពួកគាត់បារម្ភពីខ្ញុំច្រើនហើយថ្ងៃនេះខ្ញុំពិតជាសប្បាយចិត្តដែលបានឃើញក្តីស្រឡាញ់ពីពួកគាត់ទាំងអស់គ្នាមកកាន់ខ្ញុំហើយចង់ឲ្យថាបន្ទាប់បើសិនជាខ្ញុំធ្វើទូរស័ព្ទហើយឬក៏ទៅណេទៅដូរទូរស័ព្ទថ្មីឬក៏ដូរកញ្ចក់ដូរអីថ្មីខ្ញុំនឹង live វីដេអូជួបភាពអ្នកទាំងអស់គ្នាហើយប៉ុន្តែគ្រាន់ថាពេលនេះតែអត់កើតទេការងាររវល់ហើយជាពិសេសសារតិនអញ្ចឹងខ្ញុំរវល់ខ្លាំងអញ្ចឹងឆ្លៀតក៏ឆ្លៀត live វីដេអូនេះប្រាប់អ្នកទាំងអស់គ្នាឲ្យបានដឹងអញ្ចឹងអរគុណច្រើនអរគុណអ្នកទាំងអស់គ្នាដែលបានអើយសួរសុខទុក្ខពីខ្ញុំហើយមានអ្នកខ្លះគាត់ថាជេរអ្នកសារពុំមែនទេអើយមែនបងមិនចង់ជេរអូនដោយសារតែបងខ្ជិលណាពួកអីបងអត់ដឹងមុខប៉ិតប្រកបថាអ្នកណាជាអ្នកបង្កើតអញ្ចឹងណាហើយឃើញខាន់ច័ន្ទសផលវាសែវាអីសុខចិត្តខ្លាំងអញ្ចឹងអត់អីទេអើយអរគុណអ្នកទាំងអស់គ្នាអរគុណខ្លាំងបាទអរគុណច្រើនហើយកុំភ្លេចជួយសែវីដេអូផងអរគុណ